សពត្រីជូហលជូហលមកមុខនេះវិញមិនថាអាកាសធាតុក្តៅឬមួយអាកាសធាតុត្រជាក់ញ៉ាំទៅជក់មាត់ជីបជីបតែម្ដងសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំនៅថ្ងៃនេះចា៎ហើយថ្ងៃនេះអត់ដឹងថាធ្វើមុខម្ហូបអីបងប្អូនក៏ឃើញមានត្រីនៅសល់ក្នុងទូទឹកកកស្រាប់ហ្នឹងក៏ចាត់ការយកធ្វើសុបត្រីនឹងតែម្ដងចាគឺការខានញ៉ាំយូរដែរអីចាអត់ចង់ស្ងោជូរអត់ចង់ស្លមជូរអីបងប្អូនចាអាចជ្រើសរើសយកវិធីធ្វើសុបត្រីនឹងបានញ៉ាំទៅឆ្ងាញ់មាត់ចាប្លែកតែម្ដងចាហើយដំបូងនោះគឺនាងខ្ញុំគឺជៀនត្រីសិនចាត្រីរបស់យើងចាសម្រាប់សុបត្រីនាងខ្ញុំគឺនាងខ្ញុំយកវាទៅជៀនសិនចានេះគឺជាក្បួនក្នុងការធ្វើរបស់បងប្អូននីមួយៗចានេះគឺនាងខ្ញុំយកជៀនយ៉ាងទៅដើម្បីឲ្យត្រីយើងចាគឺវាឈ្ងុយចាវាបានកាត់ភាពឆ្អាបមួយចំណាយដែរចាទន្ទឹមនឹងយើងដាក់ជាមួយនឹងគ្រឿងដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងឲ្យអស់ហ្នឹងចាទៅយើងជៀនមកល្មមបានទេបងប្អូនអត់យកជៀនក្រៀមនោះទេចាំបន្តពីជៀនត្រីរួចរាល់ហើយនេះខ្ញុំក៏បានកម្លោចគ្រឿងអស់នេះបងប្អូនគ្រឿងអស់នោះនៅពេលដែលយើងកម្លោចវាឲ្យឈ្ងុយចាអញ្ចឹងទៅយើងដាក់ទឹកចូលទៅយើងអប់ជាមួយនឹងទឹកស៊ុបចាទឹកយើងហ្នឹងចាយើងអប់ទៅគឺឈ្ងុយតែម្ដងចាហើយបន្ទាប់ពីគ្រឿងមើលទៅវាយើងក្រៀមវាជះក្លិនឈ្ងុយហើយចានេះខ្ញុំក៏បានបន្ថែមស្ករត្នោតបន្តិចបងប្អូនចាដាក់ដើម្បីឲ្យវាកាន់តែឈ្ងុយហើយយើងយកពណ៌ដែរចាហើយនេះអ្វីដែលយកពណ៌សំខាន់ហ្នឹងនេះខ្ញុំបានដាក់យកប្រេងការីបងប្អូនចាក្របការីយើងហ្នឹងចាយើងដាក់ប្រេងឆាយើងយកពណ៌ទៅឆាចាបងប្អូនដាក់ក៏បានមិនដាក់ក៏បានមកបងប្អូនញ៉ាំហល់បងប្អូនប្រើប្រេងម្ទេសតែម្ដងចាគឺវាមានពណ៌ស្រស់ស្អាតហើយគឺវាមានរសជាតិហល់ទៀតចាហើយនេះខ្ញុំក៏បានបន្ថែមគ្រឿងដូចជាម្សៅស៊ុបមាន់ទឹកត្រីចាកូរច្របល់យ៉ាងទៅចាគ្រឿងទេសទាំងប្រមាណដែលយើងត្រូវដាក់ហ្នឹងគឺនេះខ្ញុំដាក់កូរជាមួយនឹងគ្រឿងដែលយើងកម្លោចហ្នឹងតែម្ដងបងប្អូនចាធ្វើបែបនេះទៅទៅគ្រឿងយើងមានរសជាតិឈ្ងុយឆ្ងាញ់ចាហើយនេះខ្ញុំក៏បានបន្តពីគ្រឿងយើងកូរឈ្ងុយហើយនេះខ្ញុំក៏បានដាក់ត្រីដែលយើងចៀនមុនគេហ្នឹងណាចាយើងដាក់កូរច្របល់ជាមួយនឹងគ្រឿងចាដែលយើងកូរមុនហ្នឹងណាចាបងប្អូនកូរចឹងមកចាគឺអាចជាតិគ្រឿងប្រៃផ្អែមអីហ្នឹងគឺវាចូលទៅក្នុងត្រីរបស់យើងចាមើលតែល្មមវាចូលសពហើយក៏បានបន្ថែមទឹកចាហ្នឹងគឺជាទឹកស៊ុបរបស់យើងតែម្ដងបងប្អូនចាបងប្អូនលៃលោកមើលតើទឹកស៊ុបចាបងប្អូនចង់ដាក់ប្រមាណក៏បានដែរចាតែឲ្យសមាមាត្រជាមួយនឹងត្រីរបស់យើងដែរសាច់របស់យើងចឹងណាចានេះខ្ញុំប្រើទឹកប៉ុណ្ណេះចាហើយបន្ទាប់មកគឺនេះខ្ញុំក៏បានចាប់ដើមស្រង់គ្រឿងកោសក្រៃរំដេងស្លឹកក្រូចសើចនោះចេញមកបងប្អូនចាគឺវាអស់ជាតិហើយអញ្ចឹងយើងទុកនៅក៏វារៀងសเปបសបាបដែរចាស្រង់វាចេញមកអស់មកបងប្អូនចាំបន្តមកដល់វគ្គបន្លែម្ដងចាសម្រាប់បន្លែស៊ុបបើសម្រាប់បន្លែស៊ុបចាបងប្អូនគឺផ្សិតហ្នឹងគឺចោលមិនបានតែម្ដងចាគឺឆ្ងាញ់ណាស់នៅពេលដែលយើងដាក់ស៊ុបមិនថាស៊ុបអ្វីនោះទេបងប្អូនត្រូវអត់ចាមិនថាតែនាងខ្ញុំចូលចិត្តផ្សិតនោះទេចាបងប្អូនមួយចំនួនទៀតហ្នឹងគឺនៅពេលដែលយើងញ៉ាំស៊ុបគឺអត់ឃើញអត់ដាច់តែម្ដងគឺផ្សិតនឹងឯងចាផ្សិតប្រភេទអីក៏ឆ្ងាញ់ដែរគឺត្រូវតែម្ដងចាថ្ងៃនេះនាងខ្ញុំមានបន្លែតែមួយតួជាតាគឺមានផ្សិតមកចូលយើងហ្នឹងចាហើយដូចជាស្ពៃចកោះចាហើយនឹងស្ពៃតឿចាបងប្អូនមានតែបន្លែតែប៉ុណ្ណឹងមុខនោះទេចាហើយយើងមានដូចជាគ្រឿងបងប្អូនចង់ដាក់បន្ថែមដូចជាមីកញ្ចប់មីដុំមីស៊ូអីញ៉ាំជាមួយនឹងទឹកស៊ុបរបស់យើងហ្នឹងក៏រិតតែឆ្ងាញ់ទៀតបងប្អូនចាដាក់ហើយសម្រាប់បន្លែគឺមិនទាស់នោះទេបងប្អូនមានបន្លែអីនៅក្នុងទូទឹកកកគឺដាក់មកចាបន្លែកាន់តែច្រើនកាន់តែឆ្ងាញ់ចានៅពេលដាក់ទឹកស៊ុបរបស់យើងហៀងយើងរងាស់ចារងាស់មកសន្ទុះក្រោយមកនេះខ្ញុំក៏បានចាក់អាសាច់ចាបងប្អូនសាច់ដែលនេះខ្ញុំវីឡេចេញមកចាសាច់ចំណិតនៅដែលជានេះចាគឺចាក់ចូលនេះដល់វគ្គយើងញ៉ាំហើយមានដូចជាតៅហ៊ូចានេះខ្ញុំបានជៀនតៅហ៊ូដែរបងប្អូនតៅហ៊ូយើងបំពងហ្នឹងចាហើយដាក់បន្លែដាក់អីមកចាដល់វគ្គញ៉ាំហើយជួយដាក់បន្លែមកសពមកមកបន្លែមានប៉ុន្មានដាក់ទាំងអស់មកបងប្អូនណាចាបន្ទាប់ពីដាក់បន្លែដាក់អីហើយចានេះខ្ញុំក៏បានរមូរឲ្យវាមកសន្ទុះចាហើយនេះខ្ញុំមានតែម្អមក្រៀមហ៎បងប្អូនចាបើសិនបើបងប្អូនមានម្អមស្រស់គឺកាន់តែឆ្ងាញ់ចានេះខ្ញុំយកស៊ុបនេះគឺរសជាតិជូរបងប្អូនជូរហឹរចាបងប្អូនឯងគាត់ញ៉ាំម្ទេសគឺត្រូវតែម្ដងចារបៀបយើងធុំក្លិនម្អមអីចឹងទៅប៉ុន្តែរសជាតិជូរញ៉ាំអត់ទ្រលាន់ទេណា
Chà hay chong khối nâng cư dương cho bạch mà chú nâng cư nâng dương prao mà chú Kroi chú mà bông bông cho bạch đã chàn chứ mà cứ chú ngàn cho lụi cho mùi nâng tật tà hú rùi chết em tay bà đòn. Chà lời nế sốp trầy nghe nghe hay chạp bàn nhắm á, bàn rủi rõ lại bông bông ổn côn xâm lập cá tạm đàn tuần sân á, tăng bì đào một hồ đò chọc. Chụp kết nơi video khóc rơi tiết xung chùm điếp liê.